ចក្រភពអង្គរអាណាចក្រអង្គរឬសម័យមហានគរគឺជាចក្រភពខ្មែរដ៏ល្បីល្បាញទូទាំងពិភពលោកដែលបានចាប់កំណើតនៅនាសតវត្សទី9និងបានចុះខ្សោយវិញនៅក្នុងអំឡុងសតវត្សទី13. នាសម័យកាលនេះបានអស់បន្លាយអាយុកាលជិត4សតវត្សស្មើនឹងប្រមាណប្រហែលជាជិត4000ឆ្នាំឯណោះ សម័យកាលដ៏មហាអស្ចារ្យមហារុងរឿងនិងមហាឆរិយៈបំផុតនៅក្នុងប្រវត្តិសាស្ត្រខ្មែរឬកម្ពុជាយើងនេះដែលមានអាយុកាលជិត4000ឆ្នាំមកហើយនោះតើមានប្រវត្តិយ៉ាងដូចម្ដេចមានព្រះមហាក្សត្រប៉ុន្មានព្រះអង្គគ្រងរាជនៅក្នុងសម័យកាលដ៏អស្ចារ្យនេះថ្ងៃនេះយើងនឹងទៅជីកកកាយអំពីប្រវត្តិដ៏គួរជាទីមោទនៈទាំងអស់គ្នាដូចតទៅ. ទី 1 ការរំដោះប្រទេសចេញពីជ្វានិងការរៀបចំប្លង់អង្គរព្រះបាទជ័យវរ្ម័នទី 2 ប្រងជាប់រាជវង្សបុស្សរៈនាសម័យកាលនៅផងដែរទ្រង់បានគង់នៅក្រុងកម្ពុបុរៈក្រោយមកនៅក្នុងឆ្នាំ 890 នៃគ្រិស្តសករាជនគរចម្ប៉ាក៏បានលើកទ័ពវាយក្រុងឥន្ទ្របុរៈដែលជាហេតុធ្វើឲ្យព្រះបាទជ័យវរ្ម័នទី 2 ទ្រង់បានភៀសប្រកាយទៅកម្ពុបុរៈនៅក្នុងទឹកដីខេត្តក្រចេះយើងបច្ចុប្បន្ននេះផងដែរក្រោយមកនៅឆ្នាំ 802 នៃគ្រិស្តសករាជទ្រង់ក៏បានលើកទ័ពទៅបណ្ដេញពួកចម្ប៉ាឲ្យចេញពីកម្ពុជាទេសនៃអាណាចក្រចេនឡាទឹកហើយទ្រង់ក៏បានលើកទ័ពទៅវាយយកអាណាចក្រចេនឡាដីគោកនៅក្នុងអំឡុងឆ្នាំ 802 នៃគ្រិស្តសករាជផងដែរអ្វីដែលពិសេសទៀតនោះ ព្រះអង្គក៏បាននាំយកទាំងប្រកែវមរកតមកវិញផងព្រមទាំងបានផ្លាស់ប្ដូររាជធានីនៅតំបន់ភ្នំកូលេនដែលរាជធានីនោះមានឈ្មោះថាមហិន្ទ្របពតមួយវិញទៀតទ្រង់ក៏បានសាងទីសក្ការៈបូជាជាច្រើនដែលមានដូចជាប្រាសាទអកយំសិវលិង្គ 1000 និងពិធីទេវរាជឡើងគ្រងរាជ្យស្ដេចផែនដីនៃអាណាចក្រនគរខ្មែរនាសម័យកាលនោះផងដែរតារាបន្តមកនៅឆ្នាំ 817 នៃគ្រិស្តសករាជទ្រង់ក៏បានផ្លាស់ប្ដូរលទ្ធិនៃការគោរពមកគិរវៈនិងកាន់ព្រះពុទ្ធសាសនាវិញហើយក៏បានកសាងបូជនីយដ្ឋានឬទីសក្ការៈបូជាជាច្រើនដែលមានដូចជាអារាមចិន និងរូបព្រះពុទ្ធបដិមាដ៏ធំនៅកំពូលភ្នំកូលេនដែលពលរដ្ឋយើងសពថ្ងៃនេះតែងនិយមហៅថាព្រះធំភ្នំកូលេននេះឯងក្រោយមកទៀតទ្រង់ក៏បានផ្លាស់ប្ដូររាជធានីជាចុងក្រោយមកហរិហរឡៃ ដែលរាជធានីនោះបានសាងសង់ហើយនឹងដាក់នាមថាអមរេន្ទ្របុរៈដែលស្ថិតនៅក្នុងតំបន់កំពង់ក្ដីនាទឹកដីខេត្តសៀមរាបបច្ចុប្បន្ននេះមួយវិញទៀតទ្រង់ក៏បានសាងសង់ប្រាសាទបូជាចំពោះព្រះពុទ្ធសាសនាដែលមានឈ្មោះថាប្រាសាទព្រះកែវមរកតជាដើមទី 2 ព្រះបាទជ័យវរ្ម័នទី 2 នៅឆ្នាំ 850 នៃគ្រិស្តសករាជព្រះបាទជ័យវរ្ម័នទី 2 ត្រូវបានគេចាត់ទុកយ៉ាងទូលំទូលាយថាជាស្ដេចដែលបានបង្កើតឫសគល់នៃសម័យអង្គរក្នុងប្រវត្តិសាស្ត្រខ្មែរទ្រង់ក៏បានបង្កើតឡើងនៅក្បួនប្រសិទ្ធនាមយ៉ាងឧឡារិកដែលធ្វើឡើងដោយលទ្ធិទេវរាជនៅក្នុងឆ្នាំ 802 នៃគ្រិស្តសករាជនេះឯង ការប្រារព្ធពិធីនេះគឺស្ថិតនៅលើភ្នំពិសិដ្ឋឬមហិន្ទ្របពត
đại bà chờ bón trở bàn kì xa quà thà chì phá nông cơ lê nì ai Kà bà rô bì thi nì cứ đâm bây thuơ kà bà kà ai kì rì nây rì chìa nà chạc hàm ai đà rạp to riêng mộ Trúng bàn làng xoay rì đâm bây bằng rùm bà tế mùi nì làng vĩnh ai khlai chìa rì chìa nà chạc rư à nà chạc hàm ai Bà rô bà chơi bà rà màn tì bì Trong bàn riêng áp bí sách nâng sát trây mà nét đà miên niêm thà Hong âm rạch Hai miên bà rích bọt mùi bà ong bà niêm thà Chây vỡ mạng tị bầy Còi mốc Trong cơ bàn chô tì bông cút nơi chân nam bàm bay rồi hà sập bún Nây cực sạc rạch Nâng tà tuôn bàn bà cha bà rông mà nghe thà Bà rông mà kê sva rạch Đà bà rạch thà Bà bát bà rông mà tê vỡ rịch Rì à rì bà lăng rà bọt trung vĩnh Trở bàn xoay rì bàn to đòi rì chà bọt rà bọt rõn đà miên bà niêm thà Bà bát chơi vỡ mạng tì bầy Đà thật nà khăn ông chân nam bà bây rồi hà sấp Nây cử sạc rạch phong đài Thời Trung có bàn rì bà bì sạch nâng sạch trây mà nè Nơi khăn ông rì chà vung phục phù mơ rút đà miên niêm thà Thò rà nì trẹt tê vì Tì bầy Bà bát chơi vỡ mạng tì bầy Nơi nia chân nam bà bây rồi hà sấp Đó chân nam bà bây rồi chất sấp bà bì Nây cử sạc rạch Bà bát chơi vỡ mạng tì bầy Bàn bà sốt lãng nơi chân nam bà bây rồi đập bì Nây cử sạc rạch Trung có bàn lãng krong riêng Ở rạch dạp bêl mập hay bà bì chân nam Cứ nơi chân nam bà bây rồi hà sấp Đó chân nam bà bây rồi chất sấp bà bì Bà ông Có bàn riêng áp bì sạch nâng mà hai xây môi bà ông đam miên bà niêm thả Thờ rà ní trẻ tê vì Cứ sẽ thật nâng khăn ông chân nam bàm bây rồi xàm sạp rám Nây cử sạc rạch phong đài Chùm nê chê ca bàn to mà tiết Trung có miên riêng cho bọt môi bà ông đam miên bà niêm thả Dẹ sao vò rà măn tì môi bà ông tiết phong Nâu nê chân nam bàm bây rồi hà sập nây cử sạc rạch Bà bát chơi vỡ mạng tì bầy Đại miên bà niêm trông rì thầm mây hai thả Bà bát ân trẻ vỡ mạng tì mùi Trúng cứ cử rộp tư lư lật thị tê vỡ rích Bàn tò bì bà rích cho bầy đà mộ Bàn tài phép khô khní khlác Bà rú xê vẻ lân miên chá lạc bàn châu rù bà bút Đâm nà ngôi bọc bà ca rây chún Đại lật trở bàn kê hai thả Đuông bà lân bà rích xàm phuồn Cà thơ bà bạp ní Cứ khăn ông côn bóng nông xa phá chuộp tên ông ca rùm lắc nắc đo côn bóp bà ca rây chún Rư nhiệt tế ca tiếng bàm bì sàn đán Đại bàn cháy than tờ hời Còi mốc Trung bàn co sang bà sát bà cú Bà sát bà cốn Rư bà rai ân trẹt tà đạ Đại dương hai cà thá Bà rai khăn ca ớt bách chú bón ni ai Nâng chì chông còi Trung bàn co sang trông ông cô tì mùi Rư hai thà Dẹ sau thẹp bò rẹ Đại miên tì tăng sẽ thất nơi trong phân nông bạc hành sắp ngay dương nghị ảnh Tì bốn, bà bạc dạ sao vỡ mạng tì mùi Rạch chạc áo bà hóng cứ thất nơi nông chân lo chân nam bà bây rồi chất sắp bàm phí Đó chân nam bà bây rồi bạch sắp bàm bùn nơi cử sạc rạch Bà bạc dạ sao vỡ mạng tì mùi Bà sốt nơi chân nam bà bây rồi xam sắp bàm Trúng, có bàn lá ngân krong rì ở rạch chạc áo đọc bì chân nam Cứ nơi chân lọ chân nam bàm bây rồi chất sắp bàm phí Đó chân nam bàm bây rồi bách sắp bàm buồn Bà ông Có bàn rì chìa bì sai chìa mùi nâng mà hai xây rô bọt trung đam miên bà niêm thà Phẹ kì nơi dì nấy Đại bà thà Phẹ kò lây dàn nấy nơi khăn ông chân nam bàm bây rồi hai sắp bàm mùi Nơi cử sạc rạch phong đài Còi mốc Trung có miên bà rì chìa bọt mùi bà ông đam miên bà niêm thà Ý san vò rà mạnh Rì à dương cửa lệch mà mưa sân nam bà hoa rô bọt trung vinh nú, miên đôi chìa Tì mùi, trung bàn cô sang rì thân y dạ sao thẹp bò rẽ Đại bài thả, trông xìm riêp dương hai bạch cho bọn nì Tì bí, trung bàn cô sang bà sát phân nông bạc hành Bà sát bà vỉ hía, cứ đam bây ở tư đạo át tì tếp kê rì sva rã Nìa công phùl phân nông đông rệch bạch cho bọn dương nì phòng Mùi vinh tiết, trung có bàn lực tuộp từ phung phía khẳng lệch Hãy thêm tất bàn co sang prang prasad prang bấy Nơi lưu tất đầy thay bạch cho bọn này tiết phòng Tì prám
Khnong Rajika Prabhat Isan Varman, Sathat Nai Khnong Nia Chnam Prambayroy Pait Saprambun, Dol Chnam Prambun Roy, Nai Krishakarai. Prabhat Isan Varman, Ban Prasot Nai Krishakarai Chnam Prambayroy Ha Saprambui, Khnong Rajika Nika Krup Krong Nako, Kư Prong Ban Krup Krong Mien Ayuka Rahot Tadol Dap Mui Chnam. Dai Khnong Nu, Sathat Nai Khnong Chnam Prambayroy Pait Saprambun, Dol Chnam Prambun Roy Ni Ai. Kroy mok, trong ko ban rip apisai chmuoy nang mahasei muoy prong doy mon skol praniem, sathat nei knong chnam 870 nei krish sakraj phong. Bontop pi apisai hai, prong ko min bot tra muoy prong da min praniem tha Isan Varman ti 2. Prabhat Isan Varman ti 2 wing, trong ban ri chi apisai nang neak maneang robos prong muoy prong da min praniem tha neak maneang kaeu. Nẹ mà niên cáu có miên bọt tra môi prong đa miên pra niêm thá hát sva rạ vò rà mạnh. Cứ thật nơi khăn ông chông chân nam pra môn rối nây cực xa gà rạch nụ phong đài. Rì a dương gà lệch mà mơ nơi chông chân nam pra môn rối nây cực xa gà rạch vĩnh. Bồn nhìa cà rãnh đã trời chư khám mùi rô bò pra bát Isan Varman bán chư rạch riêch nâng thư vước cốt pra bát Isan Varman. Prom tak pun cedon mui rabo perang dan min perniem tha Isan Varman ti 2. Bentuk mok keluan aing ko ban lang kerong riek nya kerong chenam pramun roy mui nai krih sakaraj dal ban tang perniem keluan aing tha prabat prumakat. Prabat prumakat ban banci aing pun rabo keluan dan min perniem tha punyie pek tam semlap nek meneng kail nang prabat has warak Varman thất nơi khăn ông chanam pramun roi mui nơi krih sakaraj nu aing. Khăn ông ka tam sam lap ni, prabhat hasvara varaman ni, cứ trai ban to pravota sa rahot mok tol nang rương ba say cham trong ai nok. Ti pramui, prabhat hasvara varaman, khăn ông rajikal praong, cứ nơi chân lo krih sakaraj chanam pramun roi mapay prambay, doi chanam pramun roi say sapi. Prabhat Hasvara Varman, cứ trai chiếc bọt robot Prabhat Isan Varman, đại praong, bán krong riêng rau tờ đo rìa pê đập bùn chân em. Khăn ông nú, cứ sẽ thất nơi chân lo chân em prabun rơi mà phây prambay, đòi chân em prabun rơi sai sắp pi ni ai. Trúng, bán riêng chiếc bí sai chiếc mùi nâng mà hai say mùi praong đòi mần skol praniếm, hỏi có miên bọt pi praong, đòi bọt mùi praong miên praniếm thà. Hasvara Varman ti 2 nâng mùi praong tiết miên praniem thà Chi Varman ti 4 Karoi pika kịch prakai ohraja pe chi chan chanam pika tam samlap robos prabhat prumakat mok prabhat Hasvara Varman cứ chia prehri chia mùi praong da miên bon kapu tước ban thơ o chawai khait mùi chumnun da ru miên do chi chawai khait mau nâng khait kandal chawai khait dam bong kranyung nâng khait bat dam bong Bạn châu ruộm thư vơ ca bạc bào nâng bóng co tuộp đâm bày phá đua rô lông Prabhat Prumakat. Bần tuộp bì ca phá đua rô lông bàn chục cháy, Prabhat Hasvara Varman có bàn lang krong riêng chi sạch phèn đầy vĩnh. Đói miên bà niêm khăn ông riêng thá, Prabhat xâm đạch cầm rai anh bà đánh, riêng bà xây chăm trong bầm rong riêng. Khăn ông nụ phong đá, trung có bàn co sang Prasat mùi chùm nuôn đà miên đô chía, Prasat bà xây chăm trong. Nâng bằng cao khai thăm mây đại dương hai thả, khai bắt đồng bông sọp thăng ngay nì ảnh. Ti Pram Pí, Prabhat Hasvara Varman Ti Pí, Khăn ông rai chạc gà rô bò prong, cứ thất nơi khăn ông chân lo chân nam Prabhun rơi sai sạp pí, đó chân nam Prabhun rơi sai sạp bún, nây krih sạc rạch. Prabhat Hasvara Varman Ti Pí, trở bàn kêu ông riêng trâm ta rìa bê lpí chân nam bà nọc. Pol cứ nơi khăn ông chân lo chân nam pramun rơi sai sạp pí, đó chân nam pramun rơi sai sạp bún, nây krih sạc rạch nụ ảnh. Prua nịa bêl nụ, ụ chú viê bàn bò xâm pơ bàn chạc tân lê mê cúng, rùi xâm đào mô vi lục krong dạ sao thẹ bò rẽ, prom tiang thư vơ cốt prabhat Hasvara Varman ti 2, rư prabhat bà xây chăm krong dương nịp hòn. Mình trâm tay bà nó, có bàn cắt bà kè rô bò bà ong nơi khăn ông chân nam bà buôn rơi sai sập buôn nây krih sạc rạch tiết phòng. Hơi có bàn dọc bà kè rô bò bà ong tới nơi cơ srei vị trí đại sạch thất nơi chú rùi Malacca chú ấp bà tế Malay
Chấm nay chạy bà bà chơi và rộm ăn tì buôn đại chiếc bọt vĩnh. Trung bàn phía bà cài tơ đầm bòn cọ kế, thân ông khách công phùng thổng. Nếu bèl nụ hỏi, trung có bàn cô sang rì thân y thamay mùi nơi tì nụ. Rì ai bụ chùyế, có bàn căn cặp cọng dạ sao thẹo bò rẹ ọ rà dạ bèl chì tràn chân em. Cả căn cặp nụ phong đá, cứ rô hô tơ đo chân em bà buôn rơi xa sắp rộm phí, nây cử xa cà rạch ai nọ. Tinh tâm bê khăn ông chân em nụ, nâu bê nụ hỏi, tớ bà bát chơi vào màn tì buôn, trông màn lước tuộc bằng đánh phụ chùyê bàn chục chơi nâu khăn ông chân em nụ phong đài. Tì bà bấy, khăn ông xa mai ca bà bát chơi vào màn tì buôn, nì khăn ông ông lòng bê chân em bà buôn rồi xa xa bà bí, đó chân em bà buôn rồi học xa bà bây nây cử xa cà rạch. Bà bát chơi vào màn tì buôn, trong bàn riêng hạp bí sách nâng mà hai xây mùi bà ông đòi mình xôl bà niếm. Hồi miên bà rích bọt mùi bà ông đòi miên bà niếm thả. Chơi vờ răn tì bàm. Rồi bê lại trong phía bà cài bì bụi chùyế. Khăn ông chân em bà buôn rơi xa xa buôn này cử xa cà rạch nụ. Trong bàn sang xong rít tình y thamay mùi nà cọ kế. Cứ nà khát công phung thông bà chô bòn dương nì. Bà ông tiếng bàn co sang bà sát mùi đòi miên chmô thả. Bà sát cọ tiết phòng. Còi một, bà bà chơi vào màn tí buôn, trong màn lước tốt từ vay sạch chùyế, nơi rích vùng xây lên trẻ. Hai bàn dâu khổng xây vị cháy, nơi chùi mà là ca khổng xa nam bàm buôn rồi học xa bàm phí, nơi cử xa cả rạch. Chỉ trong còi, bà bàn sang song bà sát chi tràn đầy miền rùm đồ chìa. Bà sát mê bôn kháng cá ớt, bà sát prai rút, bà sát prang pram chuẩn, bà sát bát chúng, sạch sróng, bà sát bị miền ạc cá. Bà sát bằng tìa sấy, nâng sang song bằng chọc nơi bà sát bà xây trăm trông đòi chục chảy. Chị ao và sàn này bà chốn, bà bạc chơi vào màn tì buôn bàn châu tì vòng cút nơi khăn ông chân lọc chân nam bà buôn rồi học xa bà bấy, nây cử xa cà rạch tò mộ. Tì bà buôn, bà bạc chơi vào màn tì bàm, nơi khăn ông nia dục kẹ xa mai cao này bà ổng, sẽ thất nơi khăn ông chân nam bà buôn rồi học xa bà bấy, đó chân em mùi bọn mùi nơi cử xa cà rạch. Bà bạc chơi vào màn tì bàm, bàn bà sốt nơi cử xa cà rạch chân em bà buôn rồi xam sập. Hai ra chì ca ra bà ông, cứ bà ông cực cường bà tế bàn xam sập bây chân em. Trúng, bàn áp bí sách nơi mà hai xây mùi bà ông đòi màn xoal bà niếm. Hai cầu miên bọt ra mùi bà ông đòi miên bà niếm thả. Ủ tiệm dịa tịch vào màn tì mùi, nơi khăn ông chân em bà buôn rồi học xa bà bấy, nơi cử xa cà rạch nụ ảnh. Bà bạc chơi vào màn tì bàm, có miên bà niêm nơi khăn ông riêng thầm mây hai thả, bà thụ lý khẳng chương công rong trai anh nhà sầy ân trẻ vào màn tì và riêng, rư hai thả ân trẻ vào màn tì bì. Hơi cởi một tiệt nụ, trung có bàn lước tốt từ viên dọc luôn bà bàn phì lá, nơi nia khăn ông chân em bà buôn rơi chất sắp rằm phí, nơi cử xa cà rạch. Bà ổng, trung có bàn co sang bà sát tạc cao phong đài. Tại ở vầy đại cô ấy sau xa đài bông phọt nụ, trung có bàn xoay tì vong cút nơi khăn ông chân em mùi bọn mùi, nơi cử xa cà rạch tử. Cảo ý bì ca xoay tì vong cút nơi bà bàn chơi vào bàn tì bà mốc, bất tra ra bà ông đã miên bà niêm thả, ụ tiệm dịa tất vào rà bàn tì mùi, có bàn cừu rịch bàn tỏ. Trúng, bàn riêp áp bí sách nâng mà hai xây mùi bà ông đã miên xôn bà niêm, hơi cơ miên bất tra mùi bà ông đã miên bà niêm thả, sô rịa vào rà bàn tì mùi. Bà ông, cừu rịch bàn tay ra dạ bên mùi chân em bà nọc, có sau tì vâng cốt tơ đòi bà chuồn. Tì đọc, bà bạc sô rìa vò răn tì mùi. Bà răn là xa mai cao khăn ông chân em mùi bọn bí, đó chân em mùi bọn hà sập này cực xa cà rạch. Bà bạc sô rìa vò răn tì mùi, chia sát đạch đại cửa ông rìa bàn rìa bì lưu chân em, cứ rô hốt tà đòl xa sập răm bây chân em mẹ nọc. Cứ thật nơi khăn ông chân lo chân em mùi bọn bí, đó chân em mùi bọn hà sập này cực xa cà rạch nụ ảnh. Trúng, bàn riêng áp bí sách nâng mà hai xây mùi bà ông đòi màn xôn bà niếm. Hai cơ miên bọt ra mùi bà ông đòi miên bà niếm thả, hạ xóa rạ vò răn tì bầy. Bà ông, trúng bàn co sang ông cơ vò tì bầy, rư bà sát ông cơ tôi bà chô bòn dương ní.
ព្រមទាំងវិញលោកបណ្ដាលយកទឹកដីយ៉ាងទូលំទូលាយនៃអាណាចក្រខ្មែរបូករួមជាមួយនឹងការអភិវឌ្ឍប្រទេសជាតិយ៉ាងសម្បើមដែលមានការកសាងដូចជាប្រាសាទអង្គរតូចប្រាសាទភ្នំជីសូប្រាសាទសំដូកឬប្រាសាតវត្តភូនីប្រទេសឡាវបច្ចុប្បន្នហើយមិនត្រឹមតែប៉ុណ្ណោះ ទ្រង់ក៏បានកសាងបន្ថែមនៅគោប្រាក់ទី2ក្នុងប្រាសាទព្រះវិហារប្រាសាទពិធូប្រាសាទចៅសាយទេវតាប្រាសាតបន្ទាយសំរ៉ែប្រាសាតបឹងមាលីប្រាសាតប្រខ័ណ្ឌនៅកំពង់ស្វាយជាដើមតែអ្វីដែលគួរឲ្យសោកស្ដាយបំផុតនោះព្រះអង្គក៏បានចូលទីវង្គតនៅក្នុងឆ្នាំ 1050នៃគ្រិស្តសករាជទី 11 ព្រះបាទហស្វរវរ្ម័នទី 3 ស្ថិតនៅក្នុងចន្លោះឆ្នាំ 1050 ដល់ឆ្នាំ 1080 នៃគ្រិស្តសករាជព្រះបាទហស្វរវរ្ម័នទី 3 ទ្រង់បានគ្រងរាជអស់រយៈកាល 30 ឆ្នាំគឺស្ថិតនៅក្នុងចន្លោះឆ្នាំ 1050 ដល់ឆ្នាំ 1080 នៃគ្រិស្តសករាជនោះឯងទ្រង់បានអភិសេកនឹងមហេសីមួយព្រះអង្គដែលមិនស្គាល់ព្រះនាមហើយក៏មានបុត្រា 2 ព្រះអង្គផងដែរ ដែលបុត្រាទី 1 មានព្រះនាមថាជ័យវរ្ម័នទី 6 និងមួយព្រះអង្គទៀតមានព្រះនាមថាធរណីត្រវរ្ម័នព្រះបាទហស្វរវរ្ម័នទី 3 ទ្រង់បានលើកទ័ពទៅវាយអាណាចក្រចម្ប៉ាក្នុងឆ្នាំ 1066 នៃគ្រិស្តសករាជតែជាអកុសលទ្រង់មិនបានទទួលជោគជ័យនោះទេក្រោយមកទ្រង់ក៏បានលើកទ័ពទៅម្ដងទៀតប៉ុន្តែនៅតែមិនទទួលបានជោគជ័យដូចគ្នា មិនត្រឹមតែប៉ុណ្ណោះក៏ត្រូវពួកចាមវាយរុញច្រានទ្រង់មកដល់ក្រុងកម្ពុបុរៈវិញហើយទ័ពចាមក៏បានធ្វើឃាតទ្រង់នៅក្នុងឆ្នាំ 1080 នៃគ្រិស្តសករាជនោះមកទី 12 ព្រះបាទជ័យវរ្ម័នទី 6 នៅក្នុងអំឡុងនាឆ្នាំ 1080 ដល់ឆ្នាំ 1107 នៃគ្រិស្តសករាជ ព្រះបាទជ័យវរ្ម័នទី 6 ទ្រង់បានគ្រងរាជអស់រយៈកាល 27 ឆ្នាំគឺគិតចន្លោះពីឆ្នាំ 1080 ដល់ឆ្នាំ 1107 នៃគ្រិស្តសករាជនោះព្រះអង្គទ្រង់មានបរិជ្ជបុត្រមួយព្រះអង្គព្រះនាមថាសូរ្យវរ្ម័នទី 2 ក្រោយពេលដែលបរិជ្ជបីតាគឺព្រះបាទហស្វរវរ្ម័នទី 3 សោយទីវង្គតនៅក្នុងកម្ពុបុរៈនោះព្រះបាទជ័យវរ្ម័នទី 6 ទ្រង់បានលើកទ័ពទៅបណ្ដេញពួកចម្ប៉ានៅកម្ពុបុរៈនិងបានដេញពួកចម្ប៉ាឲ្យត្រឡប់ទៅវិញនៅក្នុងឆ្នាំ 1082 នៃគ្រិស្តសករាជព្រះបាទជ័យវរ្ម័នទី 6 ទ្រង់ក៏បានសាងសង់បញ្ចប់នៅប្រាសាទមួយចំនួនដែលមានដូចជាប្រាសាទភ្នំសំដកនិងប្រាសាទបឹងមាលាជំនេរជាកាលក្រោយមកវិបត្តិរាជវង្សក៏បានកើតឡើង ពលគឺព្រះអនុជរបស់ព្រះអង្គព្រះនាមថាធរណីត្រវរ្ម័នបានជ្រេចរាជនឹងតាមសម្លាប់ព្រះបាទជ័យវរ្ម័នទី 6 ព្រះបាទជ័យវរ្ម័នទី 6 ទ្រង់បានភៀសប្រកាយទៅដល់ទន្លេមូនហើយក៏បានបង្កើតក្រុងមួយដែលមានឈ្មោះថាមហិន្ទបុរៈដែលស្ថិតនៅក្នុងទីតាំងក្នុងតំបន់ភីម៉ៃនៃប្រទេសថៃបច្ចុប្បន្ននេះឯងហើយព្រះអង្គក៏បានកសាងប្រាសាទនៅទីនោះផងដែរ ក្រោយមកទ្រង់ក៏បានចូលទីវង្គតនៅទីនោះនៅនាឆ្នាំ 1107 នៃគ្រិស្តសករាជទី 13 ព្រះបាទធរណីត្រវរ្ម័នរាជការនៃការកាន់កាប់ការគ្រប់គ្រងព្រមទាំងការដឹកនាំនគររបស់ព្រះអង្គគឺស្ថិតនៅក្នុងចន្លោះឆ្នាំ 1107 ដល់ឆ្នាំ 1112 នៃគ្រិស្តសករាជព្រះបាទធរណីត្រវរ្ម័ន រាជការនៃការគ្រប់គ្រងនគររបស់ព្រះអង្គគឺមានអាយុកាល 5 ឆ្នាំក្រោយពេលដែលទ្រង់បានជ្រែករាជមហាក្សត្រអង្គនេះទ្រង់បានដេញសម្លាប់ព្រះបាទជ័យវរ្ម័នទី 6 ទៅដល់ទន្លេមូនដែលមានទីតាំងជាក់ស្ដែងស្ថិតនៅភីម៉ៃនាទឹកដីប្រទេសថៃបច្ចុប្បន្ននេះក្រោយមកនៅក្នុងឆ្នាំ 1107 នៃគ្រិស្តសករាជទើបទ្រង់ឡើងសោយរាជដែលមានព្រះនាមក្នុងរាជថាធូលីវរៈបាទធូលីជេងវរៈកំរតេង អញ្ញគ្រីធរណីត្រវរ្ម័នទេវៈដែលប្រែថាធរណីត្រវរ្ម័នទេវៈនោះឯងមហាក្សត្រអង្គនេះទ្រង់បានគ្រងរាជត្រឹមតែរយៈពេល 5 ឆ្នាំប៉ុណ្ណោះ
ពលគឺនៅឆ្នាំ 1112នៃគ្រិស្តសករាជទ្រង់ត្រូវបានទ័ពរបស់ព្រះបាទសូរ្យវរ្ម័នទី2ដែលត្រូវជាបុត្រនៃព្រះបាទជ័យវរ្ម័នទី6បានលើកពីក្រុងមហន្តៈបុរៈនៅភីម៉ៃវីជោយៈសោធៈបុរៈហើយផ្ដួលរលំព្រះអង្គនៅចុងឆ្នាំ 1112នៃគ្រិស្តសករាជនោះទៅ ទី14ព្រះបាទសូរ្យវរ្ម័នទី2 យុគសម័យនៃការកាន់កាប់និងការដឹកនាំនគររបស់ព្រះអង្គគឺស្ថិតនៅក្នុងចន្លោះឆ្នាំ 1113 ដល់ឆ្នាំ 1157 នៃគ្រិស្តសករាជនោះព្រះបាទសូរ្យវរ្ម័នទី2 ទ្រង់បានគ្រងរាជអស់រយៈកាល 44 ឆ្នាំគិតចន្លោះពីឆ្នាំ 1113 ដល់ឆ្នាំ 1157 នៃគ្រិស្តសករាជមហាក្សត្រអង្គនេះ ទ្រង់បានរៀបអភិសេកនឹងមហេសីមួយព្រះអង្គដែលមិនស្គាល់ប្រណីមនៅក្នុងឆ្នាំ 1110 នៃគ្រិស្តសករាជក្នុងអំឡុងពេលនោះហើយព្រះអង្គក៏មានបរិជ្ជបុត្រមួយព្រះអង្គដែលមានប្រណីមថាយសោវរ្ម័នទី2 ព្រះបាទសូរ្យវរ្ម័នទី2 ទ្រង់បានលើកទ័ពពីមហន្តៈបុរៈវាយចូលក្រុងយសោធៈបុរៈដើម្បីសងសឹកនិងសម្លាប់ព្រះបាទធរណីត្រវរ្ម័ន បន្តបន្តទៀតនោះនៅក្នុងឆ្នាំ 1113 នៃគ្រិស្តសករាជទ្រង់ក៏បានឡើងគ្រងរាជ្យដែលក្នុងនោះមានព្រះនាមនិងបរមងារថាសូរ្យវរ្ម័នទេវរាជទី 15 ប្រវត្តិសាស្ត្រវាយយកអាណាចក្រចម្ប៉ានៅក្នុងប្រវត្តិសាស្ត្រសង្គ្រាមដ៏សាហាវនិងអស្ចារ្យបំផុតរបស់ព្រះបាទសូរ្យវរ្ម័នទី2 គឺការលើកទ័ពវាយយកអាណាចក្រចម្ប៉ា ចម្បាំងដ៏សាហាវនិងខ្លាំងក្លាអស្ចារ្យបំផុតនោះចែកចេញជា3ដំណាក់កាលដំណាក់កាលទី1 នៅក្នុងនេះឆ្នាំ 1128 នៃគ្រិស្តសករាជព្រះបាទសូរ្យវរ្ម័នទី2 បានលើកទ័ពលុកលុយវាយយកអាណាចក្រចម្ប៉ាប៉ុន្តែបរាជ័យ ដំណាក់កាលទី2 នៅក្នុងឆ្នាំ 1132 នៃគ្រិស្តសករាជ ទ្រង់ក៏បានលើកទ័ព 20,000 នាក់ដើម្បីវាយយកអាណាចក្រចម្ប៉ាម្ដងទៀតពេលនោះហើយដែលព្រះអង្គបានវាយយកក្រុងហរិពញ្ជ័យបានដោយជោគជ័យដំណាក់កាលទី3 ទ្រង់បានលើកទ័ពរហូតដល់ 80,000 នាក់បូករួមទាំងទូក 700 គ្រឿងវាយដណ្ដើមយកក្រុងដ៏ធំបំផុតគឺក្រុងវិជ័យនៃអាណាចក្រចម្ប៉ា ចម្បាំងដ៏សែនមហោស្រជានិងអង្អាចក្លាហានបំផុតនោះត្រូវបានទទួលជោគជ័យនៅក្នុងឆ្នាំ 1145 នៃគ្រិស្តសករាជហើយទ្រង់ក៏បានដាក់រាជវង្សរបស់ព្រះអង្គមួយដែលមានព្រះនាមថាហរិវរ្ម័នបន្តមកទៀតព្រះបាទសូរ្យវរ្ម័នទី2 បានសាងសង់ប្រាសាទដ៏អស្ចារ្យបំផុតនោះគឺប្រាសាទអង្គរវត្ត ក្រោយមកទ្រង់ក៏បានសាងសង់បញ្ចប់នៅប្រាសាទបឹងមាលាហើយបូករួមជាមួយនឹងការសាងសង់បង្ហើយនៅគូរុបុរៈទី3 នៃប្រាសាទព្រះវិហារទៀតផងព្រះបាទសូរ្យវរ្ម័នទី2 ត្រូវបានគេថ្វាយបច្ឆាមរណនាមថាព្រះបាទបរមវិស្ណុលោកទី 16 រជ្ជកាលរបស់ព្រះបាទយសោវរ្ម័នទី2 ដែលស្ថិតនៅក្នុងចន្លោះឆ្នាំ 1160 ដល់ឆ្នាំ 1165 នៃគ្រិស្តសករាជព្រះបាទយសោវរ្ម័នទី2 ត្រង់បានគ្រងរាជអរិយកាលត្រឹមតែ 5 ឆ្នាំប៉ុណ្ណោះព្រោះក្នុងកាលនោះឯងត្រូវបានមន្ត្រីម្នាក់ដែលមានឈ្មោះថាស្រីភូវនីតិតបានធ្វើគុតហើយនឹងមិនមានឯកសារណាមួយក៏សម្គាល់ជាក់លាក់អំពីរាជវង្សរបស់ព្រះអង្គឡើយ ក្រោយពេលដែលមន្ត្រីរបស់ទ្រង់បានធ្វើគុតនឹងដណ្ដើមរាជមកមន្ត្រីដែលមានឈ្មោះថាត្រីភូវនីតិតនោះបានឡើងសោយរាជបន្តការឡើងសោយរាជនេះគឺស្ថិតនៅក្នុងចន្លោះឆ្នាំ 1165 ដល់ឆ្នាំ 1177 នៃគ្រិស្តសករាជដែលក្នុងនោះផងដែរព្រះអង្គទ្រង់បានមាននាមនៅក្នុងរាជថាព្រះបាទត្រីភូវនីតិតវរ្ម័ន ទី 17 ពុព្វបុរាណកាលនៃសម័យកាលរបស់ព្រះបាទត្រីភូវនីតិតវរ្ម័នដែលស្ថិតនៅក្នុងឆ្នាំ 1165 ដល់ឆ្នាំ 1177 នៃគ្រិស្តសករាជព្រះបាទត្រីភូវនីតិតវរ្ម័ន
trung ban krong riech doy trung che sdaich chreich riech banto pi prabat yak sao praman ti 2 tae avai da ku oy saok srai nu trung ban krong riech tram ta rayak pel 12 chnam panoh pruh nea pel nu sdaich cham ban chen pi nakor chumpa dae min praneam tha antra varman ti 4 ban bo sampeu banchrah tanle vie chol krong angko banto pi vie chol krong angko hai ក៏ត្រូវបានធ្វើគុតស្ដេចត្រីភូវនីតិតវរ្ម័នស្ថិតនៅក្នុងឆ្នាំ1១៧នៃគ្រិស្តសករាជនោះទៅនាសម័យកាលនោះហើយចាមបានកាន់កាប់ក្រុងអង្គរអស់រយៈពេល ព្រះបាទជ័យវរ្ម័នទី7ដែលជាស្ដេចមួយព្រះអង្គជាប់ឈ្មោះនឹងព្រះនាមនៅក្នុងប្រវត្តិសាស្ត្រនៃចក្រភពខ្មែរអាណាចក្រខ្មែរឬចក្រភពអង្គរដល់លបីលបាញរាជការរបស់ព្រះអង្គគឺស្ថិតនៅក្នុងចន្លោះឆ្នាំ1718ដល់ឆ្នាំ1218ដល់ប្រសូតនៅក្នុងគ្រិស្តសករាជ ប្រសូតនៅក្នុងគ្រិស្តសករាជឆ្នាំ1785រាជការនៃការកាន់កាប់ការដឹកនាំនៃការគ្រប់គ្រងនគររបស់ព្រះអង្គគឺមានអាយុកាល37ឆ្នាំចក្រភពកម្ពុជាទេដែលត្រួតត្រាអាស៊ីអាគ្នេយ៍ទឹកដីដ៏ធំសម្បើមនិងមហិមាគឺស្ថិតនៅក្នុងចំនួនព្រះអង្គនេះឯងព្រះបាទជ័យវរ្ម័នទី7គឺជាបុត្ររបស់ព្រះបាទធរណីទ្រវរ្ម័នទី 2 ក្រោយពេលដែលទ្រង់បានរំដោះក្រុងអង្គរចេញពីពួកចាមនៅក្នុងឆ្នាំ 1281 មកព្រះអង្គទ្រង់ក៏បានកសាងរាជធានីអង្គរទី 4 ត្រង់ប្រាសាទបាយ័ននេះឯងព្រះមហាក្សត្រអង្គនេះហើយគឺជាព្រះមហាក្សត្រដែលមានព្រះនាមជាប់នៅក្នុងប្រវត្តិសាស្ត្រដ៏អង្អាចក្លាហាននិងជាកំពូលស្ដេចនៃចក្រភពអង្គរ ព្រះអង្គគឺជាមហាក្សត្រមួយដ៏ខ្លាំងពូកែដែលបានវីរំដោះពួកចាមយកក្រុងអង្គរយើងមកវិញការត្រួតត្រាការគ្រប់គ្រងនិងការដឹកនាំប្រទេសចាមឬប្រទេសចម្ប៉ាទាំងមូលព្រះអង្គបានសាងសង់ប្រាង្គប្រាសាទជាច្រើនដែលក្នុងនោះរួមមានដូចជាប្រាសាទបាយ័នប្រាសាទបន្ទាយឆ្មារសាលាដំណាក់១២០មន្ទីរពេទ្យ១០២ស្ពាន ថ្នល់ប្រាសាទបន្ទាយក្តីប្រាសាទតាព្រំទន្លេបាទីប្រាសាទនៀកពាន់តាសោមក្រោលគូនិងការសាងសង់បញ្ចប់នៅប្រាសាទអង្គរវត្តបូករួមជាមួយនឹងការបង្កើតនៅសកលវិទ្យាល័យជាច្រើននិងអភិវឌ្ឍប្រទេសជាតិឲ្យរីកចម្រើនរុងរឿងបំផុតនៅក្នុងសម័យកាលនោះ អ្វីដែលកាន់តែពិសេសជាងនោះទៅទៀតគឺការផ្សព្វផ្សាយព្រំមគ្គវិហារធម៌ដល់ប្រជានរាស្ត្រនៅទូទាំងមហានគរមួយវិញទៀតមហាក្សត្រដ៏អង្អាចក្លាហាននិងជាកំពូលនៃមហាក្សត្រមួយព្រះអង្គនេះមានមហេសី២ព្រះអង្គសុទ្ធសឹងតែមានប្រាជ្ញាដ៏ខ្លាំងពូកែបំផុតនោះមានដូចជាទី 1 ព្រះនាងចៃរាជទេវីទី 2 ព្រះនាងឥន្ទ្រៈទេវីហើយបន្តបន្ទាប់មកទៀតនោះទ្រង់មានព្រះរាជបុត្ររហូតដល់ 4 ព្រះអង្គដែលមានព្រះនាមឥន្ទ្រវរ្ម័នទី 2និង 3 ព្រះអង្គទៀតត្រូវបានសុគតដោយមិនមានកំណត់ត្រាបញ្ជាក់ពីនាមឡើយទី 19 ការវាយលុកនិងការគ្រប់គ្រងអាណាចក្រចម្ប៉ាទាំងស្រុង ក្រោយពេលដែលបណ្ដឹងពួកចាមចេញពីតំបន់អង្គរពលគឺស្ថិតនៅក្នុងអំឡុងឆ្នាំ 1190 នៃគ្រិស្តសករាជនោះស្ដេចចាមមួយព្រះអង្គដែលមានព្រះនាមថាជ័យឥន្ទ្របានលើកទ័ពមកវាយអាណាចក្រនគរខ្មែរយើងម្ដងទៀតការលុកលុយអាណាចក្រខ្មែរនាពេលនោះបានអស់បន្លាយពេលរហូតដល់ពេញមួយឆ្នាំក្រោយមកព្រះបាទជ័យវរ្ម័នទី 7 បានបង្ក្រាបការលុកលុយពួកនេះស្ថិតនៅក្នុងឆ្នាំ1191នៃគ្រិស្តសករាជបានដោយជោគជ័យជាចុងក្រោយព្រះអង្គបានវាយចូលកាន់កាប់អាណាចក្រចម្ប៉ាបានទាំងស្រុងនៅក្នុងឆ្នាំ 1203នៃគ្រិស្តសករាជផងដែរ
ព្រះបាទជ័យវរ្ម័នទី7គឺជាកម្ពូលស្ដេចសង្គ្រាមដ៏ខ្លាំងពូកែដែលបានវាយដណ្ដើមនឹងពង្រីកទឹកដីយ៉ាងធំសម្បើមនាសម័យកាលនោះចក្រភពខ្មែរទឹកដីខ្មែរនាសម័យកាលនោះគឺលាតសន្ធឹងពីដងទន្លេមេគង្គឆ្ពោះទៅភាគខាងជើងដល់លួងប្របាងនៃក្រុងវៀងចន្ទរបស់ប្រទេសឡាវបច្ចុប្បន្ននេះ មិនត្រឹមតែប៉ុណ្ណោះការលាតសន្ធឹងពីទឹកដីដែលធំសម្បើមឆ្ពោះទៅភាគខាងត្បូងស្ថិតនៅក្នុងឆ្នាំ 1207 នៃគ្រិស្តសករាជព្រះបាទជ័យវរ្ម័នទី7 បានកោះបញ្ជាមេទ័ពកម្ពូលដ៏ខ្លាំងពូកែម្នាក់ដែលមាននាមថាអង្គរាជដើរប្រមូលទ័ពស៊ីឈ្នួលសៀមនិងឡាវដើម្បីទៅវាយយួនដៃវៀតជាចុងក្រោយ ព្រះអង្គក៏ត្រូវបានចូលទីបង្គត់នៅក្នុងឆ្នាំ1219នៃគ្រិស្តសករាជហើយនឹងទទួលបានបច្ឆាមរណនាមថាជាព្រះបាទបរមសគុណបុត្រនៅនាដើមសតវត្សទី13នៅក្នុងរជ្ជកាលរបស់ព្រះបាទជ័យវរ្ម័នទី7ប្រទេសខ្មែរមានវិសាលភាពដ៏ធំសម្បើមខ្លាំងណាស់គឺខ្មែរអាចគ្រប់គ្រងនៅលើទឹកដីដ៏ធំធេងបំផុតនាសម័យកាលនោះ ដោយរាប់បញ្ចូលទាំងកម្ពុជាក្រោមផងប្រទេសចម្ប៉ាទាំងស្រុងផងទឹកដីប្រទេសឡាវនិងប្រទេសថៃបច្ចុប្បន្ននេះផងរួមជាមួយនឹងភាគនៃជ្រោយម៉ាឡេរហូតដល់ជ្រោយកោះត្រាក់ហើយទល់ទៅនឹងប្រទេសភូមារហូតដល់ទន្លេសាវិនជាដើមផងទី 20ព្រះបាទឥន្ទ្រវរ្ម័នទី 2នៅក្នុងយុគនាសម័យកាលឆ្នាំ 1218 រហូតដល់ឆ្នាំ 1243 នៃគ្រិស្តសករាជព្រះបាទឥន្ទ្រវរ្ម័នទី 2គឺជាបុត្ររបស់ព្រះបាទជ័យវរ្ម័នទី 7 ទ្រង់បានអភិសេកជាមួយនឹងមហេសីមួយព្រះអង្គដោយមិនស្គាល់ព្រះនាមហើយក៏មានបុត្រ 2 ព្រះអង្គដែលមានព្រះនាមថាជ័យវរ្ម័នទី 8 មួយព្រះអង្គនិងមួយព្រះអង្គទៀតព្រះនាមថាសូកុមារ ដែលព្រះអង្គនេះគឺមិនមានកំណត់ត្រាជាក់លាក់ច្បាស់លាស់កំណត់ពីនាមឡើយការគ្រប់គ្រងរបស់ព្រះអង្គបានចុះខ្សោយយ៉ាងខ្លាំងរហូតដល់ធ្វើឲ្យពួកចាមរើបម្រាស់រួចនិងកាត់យកចម្ប៉ាចេញពីអាណាចក្រខ្មែរវិញបានដោយជោគជ័យព្រមទាំងបានប្រកាសឯករាជ្យចម្ប៉ាក្នុងឆ្នាំ 1223 នៃគ្រិស្តសករាជទៀតផងរាជក្រមកុលសម្ព័ន្ធស្យាមស្ដេចសៀមដែលមាននាមថាឥន្ទ្រតិតបានប្រកាសឯករាជ្យសុខោទ័យនៅភាគខាងលិចនៃអាណាចក្រខ្មែរយើងដែលស្ថិតនៅក្នុងឆ្នាំ 1238នៃគ្រិស្តសករាជហើយមួយវិញទៀតប្រសិនបើយើងក្រឡេកមកមើលភាគខាងត្បូងវិញគឺលុបបរីស្មើនឹងក្រុងបាងកកនាពេលបច្ចុប្បន្ននេះ ត្រូវបានប្រកាសឯករាជ្យនៅក្នុងចន្លោះឆ្នាំ 1239 នៃគ្រិស្តសករាជថែមទៀតផងជាចុងក្រោយព្រះបាទឥន្ទ្រវរ្ម័នទី 2 ក៏បានចូលទីបង្គត់នៅក្នុងឆ្នាំ 1243 នៃគ្រិស្តសករាជហើយអាណាចក្រខ្មែរចក្រភពអង្គរឬសម័យមហានគរក៏ត្រូវបានចុះខ្សោយយ៉ាងខ្លាំងនិងបាត់បង់ទឹកដី 3 ចំណែកធំៗថែមទៀតផង ទី 21 ព្រះបាទជ័យវរ្ម័នទី 8 ស្ថិតនៅក្នុងនីអំឡុងឆ្នាំ 1243 ដល់ឆ្នាំ 1295 នៃគ្រិស្តសករាជព្រះបាទជ័យវរ្ម័នទី 8 រាជការរបស់ព្រះអង្គគឺគ្រប់គ្រងប្រទេសបានរហូតដល់ 52 ឆ្នាំក្រោយមកទ្រង់ក៏បានរៀបអភិសេកជាមួយម្ចាស់ក្សត្រីមួយព្រះអង្គដែលមានព្រះនាមថាចក្រវាទីរាជទេវី ហើយទ្រង់ក៏មានបុត្រ 2 ព្រះអង្គដែលមានព្រះនាមថាឥន្ទ្រជ័យវរ្ម័ននិងមួយព្រះអង្គទៀតជាបុត្រីដែលមានព្រះនាមថាស្រីឥន្ទ្រភូកេតរៈចិន្តាក្នុងសម័យកាលដែលព្រះអង្គគ្រប់គ្រងប្រទេសគឺភាពវឹកវរដោយសង្គ្រាមក៏មានខ្លាំងភាពវឹកវរដោយការចលាចលទៅលើសាសនាក៏មានកាលនោះឯង ទ័ពរបស់ស្យាមឬសៀមបានលុកលុយភាគខាងលិចនៅក្នុងឆ្នាំ 1257 នៃគ្រិស្តសករាជហើយនៅក្នុងឆ្នាំ 1281នៃគ្រិស្តសករាជទ័ពម៉ុងហ្គោលក៏បានវាយទីដល់ភូមិភាគខាងត្បូងនៃចក្រភពអង្គរយើងផងដែរទ័ពម៉ុងហ្គោលបានច្បាំងជាមួយនឹងព្រះបាទជ័យវរ្ម័នទី 8នៅក្នុងឆ្នាំ 1283នៃគ្រិស្តសករាជ
ដែលបានបង្រួបបង្រួមប្រទេសមួយនេះឡើងវិញទួបមុងហ្គោលនៅតែមានសភាពខ្លាំងក្លាទើបព្រះបាទជ័យវរ្ម័នទី8ទ្រង់ឆ្វេងយល់ថាគួរតែយកសួយសារអាករទៅថ្វាយដល់ប្រជាក្រុងមុងហ្គោលដើម្បីបញ្ចប់សង្គ្រាម នៅក្នុងឆ្នាំ1298នៃគ្រិស្តសករាជក្រោយមកព្រះបាទជ័យវរ្ម័នទី8ក៏បានចូលទីវង្គតនៅក្នុងឆ្នាំ1296នៃគ្រិស្តសករាជនោះទៅក្រោយមកព្រះបាទជ័យវរ្ម័នទី8បានចូលទីវង្គតនៅក្នុងឆ្នាំ1298នៃគ្រិស្តសករាជហើយទ្រង់ក៏បានទទួលបរមរណនាមថាព្រះបាទបរមកេសវរបុត្រ នៅក្នុងឆ្នាំបន្ទាប់បុត្រីរបស់ព្រះអង្គដែលមានព្រះនាមថាត្រៃឥន្ទ្រភូកេតរៈចិន្តាបានលួចប្រខណ្ឌមាសទៅឲ្យស្វាមីរបស់ខ្លួនហើយប្រកាសរាជសារខ្លែងបន្លំឲ្យប្តីរបស់ខ្លួនឡើងគ្រងរាជនៅក្នុងអំឡុងឆ្នាំ1298នៃគ្រិស្តសករាជស្វាមីរបស់ទ្រង់នោះមានព្រះនាមថាឥន្ទ្រវរ្ម័នទី3 យើងបូករួមប្រមូលផ្ដុំផ្សែផ្សំបញ្ចប់នៃបញ្ជាក់សក្តីនិងកំណត់វាចារតែប៉ុណ្ណេះមកចក្រភពអង្គរអាណាចក្រអង្គរឬសម័យមហានគរគឺជាចក្រភពខ្មែរដ៏ល្បីរន្ទឺនៅទូទាំងសកលលោកនាសម័យកាលអតីតកាលដែលមានអាយុកាលរហូតទៅដល់ 7400ឆ្នាំមួយវិញទៀតប្រសិនបើយើងក្រឡេកទៅមើលមហាក្សត្រដែលដឹកនាំគ្រប់គ្រងនិងកាន់អំណាច តាមសម័យកាលនីមួយៗនោះគឺមានរហូតទៅដល់20 ព្រះអង្គ